ែមានព្រះអង្គុណឧត្តមក្រាំងក្រៃលោកនិងបរិសុទ្ធថ្លាថ្លៃគ្មានអ្វីប្រតដូចញើមកអ្នកលួងលោមថ្នាក់ភ្នំភូនថាតំមិនបានទេស្នាផងម៉ែស្មងមត់Thank you.